ំរិតជីវិតជាកូនកំព្រីផ្សះខ្លោជួបទុក្ខវេទនាកំតាមផ្ដន់ទាឥតស្បើយមានតាទឹកភ្នែកស្រង់ហោឥតមានលហើយហើយតាហេតុអ្វីតើលោកអើយតាហេតុប្តេជ្ញាឡើយដាក់ទងរូបខ្ញុំព្រោះអ្នកមានគុណខ្ញុំយំតែតើម្នាក់ឯងជីវិតរស់សត្វដូចខ្លាញ់វង្វេងហោះហើរក្នុងខ្យល់ដង្ហើយរកបានលោកអើយកូនមិនដែលស្គាល់ក្នុងទ្រូងផ្ដុំដោយកង្វល់រស់ទាំងវល់វល់មិនយល់វាស្នើខ្សែក្រកឪពុកសុំទុករត់ព្រំអរ៉ាគ្មានចំឡើយសោះឡើយណាថាកូនមានពុកឬអត់ខ្ញុំសួរលោកកៃចង់ដឹងអំពីប្រវត្តិព្រះអើយវាស្នើកំណត់ចំឡើយកំសត់កូនឥតខាន់ស្លាបានឬចំឡើយឬហើយមិនហ៊ានតវ៉ាអបទុកជួងទឹកនេត្រាជីវសាសូទូលអ្នកអើយសូមចប់សំណួរលែងចង់បន្ទោសអ្នកណាប្រាប់ចិត្តនេះគឺវាស្នើសូមកុំតវ៉ានឹងព្រមលីខិតI'm not afraid to die.